កម្ពុជាកំពុងរកវិធីនានាទប់ស្កាត់យានយន្តដឹកលើសទម្ងន់និងខុសទំហំការដឹកជញ្ជូនលើសទម្ងន់កំណត់និងការកែច្នៃរថយន្តខុសលក្ខណៈបច្ចេកទេសវានៅតែជាសញ្ញាប្រកបដោយគ្រោះថ្នាក់សម្រាប់កម្ពុជានៅឡើយដើម្បីឆ្លើយតបបញ្ហាទាំងនេះកាលពីថ្ងៃទី16កញ្ញាម្សិលមិញក្រសួងអភិវឌ្ឍជនបទបានបើកកិច្ចប្រជុំពិគ្រោះយោបល់ថ្នាក់ជាតិមួយដើម្បីរកវិធីទប់ស្កាត់ប្រកបដោយប្រសិទ្ធភាពកិច្ចប្រជុំនេះបានធ្វើឡើងនៅសន្តិគមភ្នំពេញក្រោមអធិបតីភាពឯកឧត្តមជាសភារារដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទនឹងមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធទាំងផ្នែករដ្ឋនិងវិស័យឯកជនម្ចាស់ជំនួយអង្គការសង្គមស៊ីវិលបានធ្វើការពាក់ព័ន្ធលើបណ្ដាញផ្លូវលំជនបទថ្លែងក្នុងឱកាសនោះឯកឧត្តមជាសភារាបានលើកឡើងថាកិច្ចប្រជុំថ្នាក់ជាតិនេះគឺដើម្បីដាក់វិធីនានាទប់ស្កាត់យានយន្តដឹកជញ្ជូនលើទម្ងន់កម្រិតកំណត់នឹងទំហំលើបណ្ដាញផ្លូវជនបទក្នុងប្រទេសកម្ពុជាយានយន្តទាំងអស់ដែលផ្ទុកលើទម្ងន់កំណត់នោះបានធ្វើឲ្យផ្លូវខូចខាតយ៉ាងដំណំពិសេសគឺដើម្បីធ្វើការណែនាំយានយន្តទំហំធំហួសការកំណត់ដោយច្បាប់គឺយានយន្តធ្វើការកែច្នៃបន្ថែមឯកឧត្តមបានឲ្យដឹងទៀតថាកិច្ចប្រជុំនេះដែរគឺដើម្បីយកមតិភាគីពាក់ព័ន្ធសម្រាប់ធ្វើការអនុវត្តច្បាប់ស្ដីពីការផ្ទុកលើទម្ងន់កម្រិតកំណត់នឹងគោរពតាមអនុសាសន៍របស់សម្ដេចតេជោដែលតែងតែក្រានរំលឹកកុំឲ្យមានការដឹកហួសទំហំនិងវិធានការចំពោះយានយន្តទាំងឡាយណាដែលដឹកហួសទម្ងន់កំណត់ក្នុងនោះលោកច័ន្ទដារុងនាយអគ្គនាយកបច្ចេកទេសនៃក្រសួងអភិវឌ្ឍជនបទក៏បានធ្វើការអំពាវនាវផងដែរដល់ប្រជាពលរដ្ឋត្រូវតែចូលរួមធ្វើការទប់ស្កាត់កុំឲ្យយានយន្តដែលដឹកលើសទម្ងន់ទាំងនោះបើកនៅលើផ្លូវជនបទជៀសវាងផ្លូវខូចលើពីនេះទៀតអាជ្ញាធរត្រូវមានវិធានការចំពោះយានដ្ឋានដែលធ្វើការកែច្នៃយានយន្តផ្ទុកហួសទម្ងន់កំណត់ចំណែកឯកឧត្តមលឹមស៊ីដេនីនរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូនក៏បានថ្លែងឲ្យដឹងដែរថាក្រសួងមានគម្រោងនឹងពិភាក្សាចំពោះយានយន្តដែលដឹកលើសទម្ងន់ដែលច្បាប់ហាមឃាត់ព្រោះថាកន្លងមកយានយន្តទាំងនោះបានធ្វើឲ្យផ្លូវខូចជាកត្តាមួយធ្វើឲ្យរដ្ឋាភិបាលចំណាយថវិកាសម្រាប់ធ្វើផ្លូវនោះសាជាថ្មីឯកឧត្តមថាក្រសួងបានបង្កើតគណៈកម្មការសម្រាប់ត្រួតពិនិត្យយានយន្តដឹកជញ្ជូនហួសកំណត់និងមានវិធានការសម្រាប់គ្រប់គ្រងយានយន្តទាំងនោះហើយប៉ុន្តែនៅមានយានយន្តមួយចំនួនមិនបានគោរពច្បាប់ត្រួតពិនិត្យរបស់គណៈកម្មការនោះទេដោយពេលខ្លះខ្វាត់ហើយក្រោយមកក៏យកទៅវិញហើយនៅតែបន្តប្រព្រឹត្តខុសដដែលសូមបញ្ជាក់ថាកិច្ចប្រជុំស្ដីពីវិធានការទប់ស្កាត់យានយន្តដឹកទំនិញជញ្ជូនលើទម្ងន់កម្រិតកំណត់និងខុសទំហំនេះក៏មានការចូលរួមផងដែរពីតំណាងអភិបាលខេត្តមន្ទីរនិងអង្គការពាក់ព័ន្ធជាច្រើនដើម្បីពិគ្រោះយោបល់រកចំណុចរួមក្នុងការចាត់វិធានការច្បាប់ចំពោះយានយន្តណាដែលល្មើស